ប្រជាប្រិយប្រមាណជា50គ្រួសាររស់នៅឯសកលលេខ4ប្តឹងក្រោយពីអ្នកមានលុយរំលោភយកផ្លូវអស់ពាក់កណ្ដាលប្រជាប្រិយប្រមាណ50គ្រួសាររស់នៅក្នុងភូមិ4សង្កាត់លេខ4ក្រុងព្រះសីហនុកាលពីថ្ងៃម្សិលមិញបាននាំគ្នាធ្វើការតវ៉ាដើម្បីឲ្យអាជ្ញាធរជួយដោះស្រាយបើកផ្លូវជូនពួកគាត់ខណៈដែលមានអ្នកមានលុយចំនួន2គ្រួសារបានសងផ្ទះនិងរបង រំលោភយកដីផ្លូវអស់ពាក់កណ្ដាលបង្កឲ្យពួកគាត់ពិបាកក្នុងការធ្វើដំណើរលោកប៉ុនវ៉ាន់និងលោកណប់ផេងតំណាងឲ្យប្រជាពលរដ្ឋជាង50គ្រួសារបានថ្លែងថាប្រជាពលរដ្ឋចំនួន2គ្រួសារនេះបានសាងសង់ផ្ទះនិងរបងរំលោភលើផ្លូវសាធារណៈបង្កឲ្យប្រជាពលរដ្ឋចំនួន50គ្រួសារទៀតដែលរស់នៅខាងក្រោយមានការលំបាកក្នុងការធ្វើដំណើរចេញចូលជាពិសេសប្រសិនបើមានអគ្គិភ័យជាយថាហេតុកើតឡើងនៅថ្ងៃណាមួយនោះ ប្រកាសជាពិបាកជាមិនខានចំពោះករណីនេះលោកអ៊ីសលេងអភិបាលក្រុងព្រះសីហនុបានថ្លែងថាច្បាប់គឺនៅតែជាច្បាប់មិនអាចនឹងណាម្នាក់មករំលោភច្បាប់បាននោះទេក៏ប៉ុន្តែអាជ្ញាធរក៏មិនអាចធ្វើអ្វីដោយពំបានសម្របសម្រួលជាមួយភាគីពាក់ព័ន្ធជាមុនសិននោះទេដូច្នេះបញ្ហានេះវាអាចប្រើរយៈពេលយូរបន្តិចព្រោះនៅក្នុងក្រុងព្រះសីហនុនេះមានបញ្ហាផ្លូវជាច្រើនកន្លែងដែលត្រូវដោះស្រាយ អាជ្ញាធរក្រុងនឹងបន្តដោះស្រាយជាដំណាក់កាលហើយអ្វីដែលសំខាន់នោះគឺសូមឲ្យប្រជាពលរដ្ឋដែលបានតវ៉ានោះធ្វើពាក្យបណ្ដឹងមកកាន់អាជ្ញាធរក្រុងជាមុនសិនដើម្បីឲ្យអាជ្ញាធររៀបចំក្រុមការងារចុះពិនិត្យតាមភាពជាក់ស្ដែង